Tớ đọc tiếp đủ homework nha. Ok. Ok. Bữa tớ nè. Tớ đọc tiếp đủ homework. Tớ đủ homework ở ban nè. Trạp hời.
អូដូចកែណរៃចិត្តបងប៉ាតៃចំពោះរូបស្រីជីវ៉ាអូនណៃអូនអូនរំស័កសំក្រៃណាអូនរំចាចាចាគ្មានណារំដូចទេមានក៏ពេលតែចិត្តរៀមមិនគួយស្នេហ៍មានតែរូបអូនទេជីងគេដែលបងប៉ាតៃល្អណាស់ល្អណាស់ពីស័យល្អណាស់ល្អណាស់ពីស័យបានរួមនឹងស្រីជីនីស័យណាអូនចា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 រីលអូដូចកែណរៃចិត្តបងប៉ាតៃចំពោះរូបស្រីជីវ៉ាអូនហើយអូនអូនរំស័កសំក្រៃណាអូនរំចាច់ចាច់ចាគ្មានណាណារំដូចទេមានក៏ពេញតែចិត្តរៀមមិនគួយស្នេហ៍មានតែរូបអូនទេជាងគេដែលបងប៉ាតៃល្អណាស់ល្អណាស់ពីស័យល្អណាស់ល្អណាស់ពីស័យបានរាប់នឹងស្រីគឺមាននិស័យណាអូនដូចស្នេហាយើងទាំងពីរនាងWe'll be right back.
hua xoay thông ấy, đó cả nạ bạc chuồng. Mày trời ơi, ôi hôi ý hả, bọt làn đấy hả, wow.
นในเปรยจันทราน้ำในไม่เคี้ยดาทมระวังเลยโอมสระน้องกันน้องเชียมซ้อมใดได้ลูกชายทุกอายบEvery fire. Friend of fry. Double kill.
จากมาล้านดูชิล้านเปิดดังเปียงมาจนเฮียนThank you.
Hồi chơi ơi. Đọc tiếng 2 cơn. Đọc tiếng 2 mà kẹt em. Get up. Yes. Get up. Yeah, get up. Oh, but not clear.